Hi, it's this day. We'll play that. សួស្តីអ្នកមើលរបស់ខ្ញុំ 3-4 អ្នកនៅទីនេះថ្ងៃនេះអ្នកនរខ្ញុំបានឃើញប្រធានបទដែលខ្ញុំសរសេរដាក់ខាងលើខ្លីថាតើគេបង្កើតច្បាប់មកដើម្បីអ្វីការបង្កើតអ្វីមួយសុទ្ធតែដើម្បីអ្វីមួយមានន័យថាយើងបង្កើតអ្វីមួយឡើងគឺដើម្បីអ្វីមួយដែលយើងយល់ថាត្រឹមត្រូវឬក៏យើងយល់ថាជាភាពចាំបាច់អញ្ចឹងដោយសារតែខ្ញុំចង់បកស្រាយវាដល់ពេលនោះខ្ញុំក៏មិនមែនជាអ្នករៀនច្បាប់អីជ្រៅជ្រះដែរខ្ញុំគ្រាន់តែយកគំនិតនិងប្រាជ្ញារបស់ខ្ញុំយកមកវិភាគថាតើហេតុអ្វីបានជាប្រទេសមួយសង្គមមួយពិភពលោកមួយគឺគេត្រូវចការច្បាប់អញ្ចឹងវាពិតជាសំខាន់ហើយបានជាគេត្រូវការក៏ប៉ុន្តែតើការបកស្រាយពីមនុស្សម្នាក់ម្នាក់ហ្នឹងគេយល់យ៉ាងម៉េចអញ្ចឹងមុនបានបកស្រាយហ្នឹងខ្ញុំក៏រងចាំអ្នកមើលរបស់ខ្ញុំឡើងខ្ពស់បន្តិចមិនមែនខ្ញុំចំពាក់ក្នុងការមើលឡើងខ្ពស់ទៀតទេគឺខ្ញុំខ្ជិលឲ្យគេខមមិនសួរថាតើខ្ញុំនិយាយពីអ្វីតើខ្ញុំនិយាយអីគេអញ្ចឹងវាធ្វើឲ្យការនិយាយរបស់ខ្ញុំហ្នឹងវាត្រូវថយក្រោយមកបកស្រាយម្ដងទៀតហើយរយៈពេលជាងប្រហែលជា2ខែខ្ញុំមិនបាននៅចំពោះមុខកញ្ចក់ឡាយនេះទេដោយសារតែខ្ញុំមានកិច្ចការផ្ទាល់ខ្លួនចាំបាច់សម្រាប់ជីវិតរបស់ខ្ញុំហើយក៏ជាឱកាសក្នុងការអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលរួមកម្មវិធីដែលទីតួចរបស់ខ្ញុំនៅដែលខ្ញុំចាប់ផ្ដើមសម្រាប់ចិត្តរៀនអំពីជីវិតថ្មីដែលខ្ញុំត្រូវតែគិតអំពីរឿងសពគ្រប់ដែលកើតឡើងក្នុងជីវិតរបស់ខ្ញុំហើយអ្វីដែលពិសេសនោះខ្ញុំចង់និយាយអំពីថាមតិជាច្រើនតាក់ទងទៅនឹងការចំណាយលុយឬក៏ការចំណាយឲ្យសមស្របជាមួយនឹងលទ្ធភាពរបស់ខ្លួននិងគ្រួសារអញ្ចឹងក្រោមការអង្កេតរបស់ខ្ញុំឃើញថាប្រជាជនខ្មែរយើងចង់បានលុយក៏ប៉ុន្តែភាគច្រើនអត់ចង់ធ្វើការទេចង់ថានៅស្ងៀមឲ្យលុយចូលអាហ្នឹងគឺការដើរបញ្ច្រាស់អំពីសច្ចភាពមួយដែលអ្នកខំគឺបានអញ្ចឹងបានខ្ញុំគិតឃើញថាមូលហេតុដែលខ្ញុំសម្រេចចិត្តធ្វើកម្មវិធីទូតាច់មិនមែនដោយសារតែខ្ញុំអត់លទ្ធភាពទេជាហេតុដែលខ្ញុំតែងតែនិយាយតាំងពីដើមថាខ្ញុំមិនចង់ចំណាយពេលវេលាជាមួយនឹងរឿងតែម្ដងក្នុងឆាកជីវិតអ្នកទាំងអស់គ្នាស្អីទៅដែលហៅថារឿងតែមួយដងក្នុងឆាកជីវិតនិយាយពីរឿងអសរក3ដែលទាំងអស់គ្នាដែលខ្ញុំនិយាយថាជារឿងតែម្ដងក្នុងឆាកជីវិតណាកទី1យើងនាំគ្នាកើតយើងនាំគ្នាកើតមិនគួរណាពួកយើងនាំគ្នាត្រីអជាមួយនឹងកំណើតទេហេតុអីបានខ្ញុំនិយាយអញ្ចឹងកាលណាយើងចាប់កំណើតស្មើនឹងយើងចុះកងត្រាជាមួយនឹងសញ្ញារបស់ទុកជាច្រើនដែលកើតឡើងក្នុងផ្លូវចិត្តមកពីមួយថ្ងៃទៅមួយថ្ងៃអានឹងខ្ញុំចង់និយាយអញ្ចឹងថាពីមុនយើងមិនទាន់កើតយើងនៅឯណានៅពេលដែលយើងចាប់តោពោពោះផ្ទុំផ្ទៃនៅក្នុងម្ដាយឪពុករបស់ពួកយើងយើងក៏ចាប់ផ្ដើមកើតកើតហ្នឹងគឺជាការកើតគ្រប់បែបយ៉ាងកើតទាំងរូបរាងចាប់ផ្ដើមកកំណើតនៃការកើតទុកកើតស្រឡាញ់កើតស្អប់កើតខឹងកើតឆេវឆាវហ្នឹងមានថាកំណើតហ្នឹងហៅមកជាមួយនឹងការកើតជាច្រើននៅក្នុងការរស់នៅអញ្ចឹងកទី1ខ្ញុំឲ្យឈ្មោះថាកើតកើតយើងមិនគួរចំណាយពេលវេលាច្រើនពេកទៅលើការខ្ជិះខ្ជីថវិកាទេនៃនេះប្រសិនបើអ្នកទាំងអស់គ្នាមានថវិកាផ្ទាល់ខ្លួនរកចំណេញពីការរកស៊ីក្រោមភាពសុចរិតរបស់ខ្លួននឹងធ្វើទៅសសល់លុយណាតែវាមិនគួរផងពីព្រោះពាក្យគួរនឹងមានន័យថាចាំបាច់យើងធ្វើទៅវាមិនមែនជាពាក្យត្រូវតែទេអញ្ចឹងកើតអ្នកខ្លះគាត់ចំណាយលុយទៅលើការធ្លាក់ចង្ក្រានគាត់ចំណាយលុយទៅលើបកកូនគាត់ចំណាយលុយទៅធ្វើការស្វាអីសម្វាគមសមាជិកថ្មីសិតតែរាប់ថាជាការចំណាយការចំណាយរាប់ចេញពីខ្លួនឯងចំណាយទាំងពេលវេលាចំណាយទាំងថវិកាចំណាយទាំងពីការរៀបចំចំណាយពេលរបស់អ្នកដតីឲ្យគេមកចូលរួមត្រីអសបាយរីករាយជាមួយនឹងកំណើតរបស់ពួកយើងនឹងវាអញ្ចឹងណាហើយទី2ខ្ញុំយល់ឃើញថាកើតរួចធំធាត់ធំធាត់មនុស្សម្នាក់ម្នាក់ដែលរីកចម្រើននៅក្នុងកំណើតហ្នឹងគឺគេចូលទៅដល់អសកទី2គឺការការរៀបការណាខ្ញុំហៅថាការការនេះខ្ញុំឃើញថាសង្គមខ្មែរយើងនៅតាមបណ្ដាខេត្តដាច់ស្រយាលពីភ្នំពេញណាចូលចិត្តឲ្យវាធំធេងលើសពីតម្រូវការរបស់អាពាហ៍ពិពាហ៍តាមពិតបើយើងដកមុខមាត់និងអំនួតចេញណាមិនគួរយើងខ្ជិះខ្ជីពេលវេលាមិនគួរយើងខ្ជិះខ្ជីថវិកាទៅលើការចំណាយអាពាហ៍ពិពាហ៍ទេ
ការការហ្នឹងយើងធ្វើឲ្យសមស្របជាមួយនឹងផ្លូវច្បាប់ដែលច្បាប់ទៀមទាទី1ទី2យើងធ្វើឲ្យស្របជាមួយនឹងប្រពៃណីដែលជាជនជាតិខ្មែរអញ្ចឹងយើងធ្វើពាក្យថាមកសមរម្យពាក្យសមរម្យបុគ្គលដែលចេះដឹងគួរតែយល់ហើយថានៅសមរម្យនឹងក្នុងផ្លូវណាអញ្ចឹងការការហ្នឹងគឺយើងធ្វើតែម្ដងទេក្នុងឆាកជីវិតកើតក៏តែម្ដងការក៏តែម្ដងអញ្ចឹងហេតុអ្វីបានជាខ្ញុំថាការតែម្ដងបុគ្គលខ្លះការ 3 ដងចម្ពោះបុគ្គលដែលមានគុណ
kê thơ tơ mà rùi tê bởi kê ca phí đong kê thơ tơ mà rùi tê hạt ấy cứ kê nắc rương trục giang để kê chlong cắt trong chỉ vật nâng đa chi ăn tẹt lẹ tẹt tiên kê nâng cầm áo thì ca lực tí pì chẳng miên này tha mình mên bậc cô lại ca mà đong phí đong bày đong nâng vì chỉ bậc cô khôi tê thông mà đa phải chỉ kê miên cam mùi na để kê trời xâm ra chất trời thơ ni thơ nu hơi vì trời cắt lại mà đong tiết vấn đề bậc cô đã miên côn ở thố bậc cô đã miên ở nụ sau đi chỉ được chờ tôi ở sau đi nâng vì em là hai người chú chuột đó cô mình nằm rồi dưỡng thơ ca mà đóng thì đây vì bố dân dô tăng thì đa mà thật ca ca nâng cứ vì mình cua na dưỡng trao phê về liên cho đoàn tử lưu vì thạ vị ca chạc chia chậm nay nhận ngó nha ca xâm rập thạ vị ca đầy miến á bờ dưỡng thơ ở rưỡi phát bị mục một ở rưỡi phát bị ca là xa á dưỡng giang khăn là dưỡng thơ ca tại mà liên thơ máy cổ bách nhận ngó nha cái anh lôi tên này ta ngó khí trong ai kia thật sao ta chút ca đạc một con pi rồi mau đau đạc sẽ ca sở chả lạc cho một luôn anh trong ai kia nâng thạc luôn anh nâng vì ổ cha trở rộp luôn bẹp mò vì sát thơ mơ thạc luôn anh nâng tếp ạ xô tếp bọt thằng anh nâng vì chắc chi bẹp rút ai lôi kê mà bọn pram rút ai ai kia với nâng chẳng mà cất đôi nhóm chẳng sẽ ta cách kèng mình chẳng mềm miền này chẳng tê sẽ ta cách viên nâng mình kèng cho môi nâng chẳng nói tội nâng tê cứ bên đó là cho nhóm trong bà thà cá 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 và tọa mó trong các kỳ cọp cọp nóng cứ mà đừng ngọp dương ngọp nóng mình cua na chùm nai phê và lia thơ mà rồi ngay thơ bầy cho năm vì sắp ta hai mô nơi không ngàn xa ri mua để trong chăm chân ca sẽ lắp bụi dưới nóng thua ở xong rung ta mà bây ni tí tui tư cầm ôi vì chú cô không nê bán hơi nè khá môn tài khuôn anh trâu dô ta cọp đâm đi đâm luôn bố lên chân ai chỉ vất on trai đó kê đó anh ôi kia thua ta bầm nong khuôn ôi kia thua chạy đầy bài một tờ stung đã lơ phnum ảnh nhẹ nhây có là ngọp xót nâng có một bộ đài chân nhầm trong bọ sài ở chân chị không ai tha rương dư dư thua ta mà đong nóng chạy chì vật á mân cua chầm nái lôi nâng phê và lia phê tê vì bố hạt ấy mua chì vật thơ ta mà đong nâng chân dương viên nằm lại ấy không ca thua vì mến chì rương oa chai phong vì chì rương thơm mà đa chia tầm nào rồi bỏ mà nụ để trời chồng cắt thể ta chân mà thua ta mà đong cát có ta mà đong cá có tâm đồn, cóp có tâm đồn, hay về ban chỉ phụ dưỡng sau mong nông cao bằng cao chiết chi về liên thảo cả đó khả năng chân nhom trong phía xa nên ta căn nẹt đài dồi tha ế bậc cao tâm đồn ca tâm đồn cóp tâm đồn thừa về thông đốm nẹt thừa ban nẹt thừa cho person ban nẹt miên là tập hiệp có vấn đề nẹt vô là tập hiệp đại nẹt miên nông cao chậm nái từ phụ xc đại miên phải giao chiến năng tiết á về rất tài phải xa đâm bay đâm nai gì vật tư mà cả nạn tiết nữa bản thân chỉ nẹt chua thải muốn là ngoa kiểm trời thừa chặt đầy là thông nẹt mình ai rồi phát bì cầm nát thầm mây tê nẹ nâng cao bao tí đây mình là thà nẹ màn á chiên ta đó nị piên mua đà rung rương tê bố à khả nạ bê nẹ ngọp nâng nẹ cất hay sách thà ngọp trâu ngọp ở miền chạch đầy xa át ngọp trâu ở miền kê thơ ở bị thư thông tông nẹ chọp cho mùi nâng ca sạp mùi đà màn cú nâng chọp chân tê ní cư chìa hai phò thông chọp bông nạc nhóm mọ bọ sạch bình dô thà bà rương tàng lai nà vi thơ tà mà đô không chạ chì vật tê nẹ màn cú sao ngông bê về lìa thạ vị ca tự chiếc chi chung phù viết tê nẹ cua tại tốc viết đầm bay pra chiếc rồi dòi rồi bọc bọc cố lúc rùa xá rưu có xả hạ cốm rưu có bà tê chiếc à nút bàn trăm trời khi nhóm này dây chẳng phải chiếc chung cập phương tại ăn cuối ca bì ở bì ở bì ở tui cho bọc nhóm bay tóc khi nhóm thua tạ bay tóc cho môi nâng rùa xá rồi bọc nhóm bì bố khi nhóm dô khuyên tha cả lạ xạ hai nâng tắc chất đặc nhóm tăng chất tăng bị đam thạ khi nhóm nâng mình thua viết tê thông đông lấy nhóm thơ bàn nhóm thơ tập bàn nâng thế khi mà chắc chơi lôi tiền thưa ông tham liên chọc chẳng biết tha dương ri hề ba sùng cung bài nắng kia đang tha dương ri cầm bàn tay nẹt sạ cất mở bàn to bị ca rúi ta nẹt bật chỉ trong khơi sập hẹn một cốt rư còn nẹt bật chỉ trong ao kia này dây tha khôn ai thưa bàn giang thông thề vì không biết ai thông phong bà dương du thiệp chỉ muốn côn kia nẹt miến dương chạy kia bật hay côn nẹt miến bà du thiệp chỉ muốn côn nẹt miến mà nẹt tiết dương chạy kia bật sắp ta chưa ca lang nơi không trong nón bìp thiệp đầm bay ro tội thông nàng ơi chẳng áo thì dương rồi phát bị cái đây mầm non trong thông trong phu trong ở kia thì sao trong ở kia này dây
អំពីខ្លួនហ្នឹងគឺយើងសក់បាត់ហើយឲ្យតែរួចផុតពីចំណុចហ្នឹងបានសក់វាកើតឡើងដោយស្វ័យប្រវត្តិសក់ទុកមិនកំណត់ទៅលើមាត់បុគ្គលទេសក់ទុកគឺកំណត់ទៅលើការគិតរបស់ខ្លួននិងអិរិយាជាក់ស្ដែងរបស់ខ្លួនបើគេនិយាយយើងសក់យើងសក់នោះយើងមិនមែនជាយើងទេបើគេនិយាយយើងទុកយើងទុកនោះយើងក៏មិនស្គាល់ខ្លួនឯងដែរពីព្រោះប្រភពទុកប្រពុតសក់ប្រភពរបស់ទុកប្រភពរបស់សក់នេះណា We ắt អាស្រ័យទៅលើបុគ្គលណាម្នាក់ថាទេវាគឺអាស្រ័យលើអាត្មាខ្លួនក្នុងការប្រឈមដោះស្រាយរៀបចំដឹកនាំទេនឹងបានខ្ញុំនិយាយថាគឺអ្នកទាំងអស់គ្នាត្រូវតែមានការស្វែងយល់ចំពោះការប្រើប្រាស់ថវិកាទៅលើរឿងតែម្ដងរឿងតែម្ដងរបស់ខ្ញុំកើតក៏តែម្ដងมันគួរខ្ជិះខ្ជាយថវិកាពេលវេលាហើយគេមករញ៉េរញ៉ៃជាមួយយើងទេទី2ការក៏តែម្ដងការបុគ្គលដែលមានឧត្តមគតិនិងគុណធម៌มันគួរធ្វើលើពី2ដងទេពីព្រោះមូលហេតុអីវាបង្ហាញពីភាពมันចោះចូលចំពោះនឹងសច្ចភាពពីព្រោះបើយើងខុសគូទី1ទោះគូទី2ក៏យើងមិនត្រូវការដែរហេតុអីវាមិនត្រូវដោយសារតែអនុសាវរីយ៍ជាមួយនឹងមនុស្សចាស់ដែលយើងស្គាល់នឹងវាធំធេងណាស់វាមិនអាចឲ្យយើងញញឹមនៅក្នុងថ្ងៃអាពាហ៍ពិពាហ៍ថ្មីទេចំពោះខ្ញុំតែម្ដងងាប់ក៏តែម្ដងកើតក៏តែម្ដងការក៏តែម្ដងអញ្ចឹងនេះជារឿងម្ដងអញ្ចឹងបកមកពិធីនិបត្តិរបស់ខ្ញុំនេះខ្ញុំចង់អញ្ជើញថ្ងៃនេះមកនៅខ្ញុំបើកចាកពិធីនិបត្តិរបស់ខ្ញុំចង់អញ្ជើញថ្ងៃនេះគឺតើគេបង្កើតច្បាប់មកធ្វើអ្វីតើច្បាប់ពិតជាមានសារៈសំខាន់ក្នុងការដឹកនាំសង្គមនិងការគ្រប់គ្រងសង្គមជាតិមែនទេសោះថ្ងៃនេះប្រទេសដែលមានច្បាប់រងងំគឺជាប្រទេសរីកចម្រើននេះដែលយើងកំពុងតែមើលមែនទេដូចជាប្រទេសសិង្ហបុរីប្រទេសគេគឺជាប្រទេសកុម្មុយនីស្តផ្ដាច់ការបែបភ្លឺស្វាងគឺជាប្រទេសដែលបង្កើតច្បាប់និងវិន័យបានយ៉ាងតឹងរឹងហើយការបង្កើតច្បាប់និងវិន័យរបស់គេនឹងគឺចងក្រងយ៉ាងល្អិតដើម្បីច្បិចរចំណុចខុសរបស់បុគ្គលម្នាក់ម្នាក់នៅក្នុងសង្គមយកពួកគេមកដាក់ទណ្ឌកម្មទៅតាមការកាត់ក្តីឬក៏ប្រឈមមុខជាមួយនឹងផ្លូវច្បាប់ឬក៏តុលាការនឹងយើងបានឃើញថាប្រទេសគេរុងរឿងប្រទេសគេរីកចម្រើនប្រទេសគេមានការអភិវឌ្ឍនោះក៏ព្រោះទេប្រទេសរបស់គេមានច្បាប់យ៉ាងតឹងរឹងហើយមានប្រសិទ្ធភាពហើយជាច្បាប់មួយដែលទុកយុត្តិធម៌ជាស្នូលយើងទទួលស្គាល់ថាវាអញ្ចឹងនៅក្នុងសម័យនគរទាំង7គេហៅថាសម័យនគរទាំង7មាននគរលូនគរឈិងនគរឈូអីហ្នឹង7ហ្នឹងគឺគេមានវេទកាតស៊ូមតិរវាងបកគលដែលយល់ថាច្បាប់ហ្នឹងគឺជាsoftware កម្ពុជាដើម្បីគ្រប់គ្រងនិងដឹកនាំរីកចម្រើនប្រទេសជាតិហើយបកគលមួយទៀតគឺជាបកគលមួយក្រុមដែលយល់ថាគុណធម៌គឺជាចម្រុចចំណុចដ៏ស៊ីជម្រៅក្នុងការដឹកនាំមនុស្សអញ្ចឹងខ្ញុំអាចនិយាយថាចំណុចទាំងពីរហ្នឹងវាសុទ្ធតែមានកលលែងពិសីគ្នាចំណុចទាំងពីរហ្នឹងវាសុទ្ធតែមានកលលែងត្រួតគ្នាអញ្ចឹងមកយើងចង់និយាយថាបងប្រុសម្នាក់ដែលគាត់និយាយអំពីថាមនុស្សដែលដឹងច្បាប់ហើយអង្គុយលើច្បាប់ជិះជាន់ច្បាប់មិនគោរពច្បាប់ហ្នឹងថោកទាបតាមពិតច្បាប់មិនមែនទេទៅវាមានចំណុចចន្លោះប្រហោងច្រើនមែនទេប្រសិនបើបុគ្គលខ្វះគុណធម៌បុគ្គលខ្វះក្តីមេត្តាករុណាឡើងទៅអង្គុយហើយបង្កើតច្បាប់ប្រកាសជាច្បាប់មានលក្ខណៈប្រហោងច្រើនដែលយើងមើលឃើញនឹងភ្នែកហើយច្បាប់ហ្នឹងមិនបំរើឲ្យប្រយោជន៍សាធារណៈទេគឺបំរើឲ្យតែប្រជាជនមួយក្តាប់ឬក៏ក្រុមមួយក្តាប់តែប៉ុណ្ណឹងអញ្ចឹងច្បាប់មួយមិនទាន់ជាធាតផ្គុំក្នុងការកសាងសង្គមមួយឲ្យរុងរឿងទេអ្នកទាំងអស់គ្នាច្បាប់នៅសហរដ្ឋអាមេរិកតឹងរឹងច្បាប់នៅប្រទេសសិង្ហបុរីតឹងរឹងច្បាប់ប្រទេសខ្លះគឺមានលក្ខណៈមើលទៅហាក់បីដូចជាថាឆ្អិតមែនទែនពិបាករកកំហុសប៉ុន្តែខ្ញុំចង់លើកករណីពីអ្នកទាំងអស់គ្នាស្ដាប់អំពីច្បាប់មុនខ្ញុំបកស្រាយចូលទៅដល់ហេតុអ្វីមកគេបង្កើតច្បាប់អញ្ចឹងច្បាប់គេបង្កើតមកដើម្បីកំណត់សិទ្ធិរបស់មនុស្សមនុស្សមានសិទ្ធិរស់នៅតាមច្បាប់ធម្មជាតិកាលពីមិនមានច្បាប់មនុស្សអាចសម្លាប់គ្នាក្រោមការដឹកនាំទៅច្បាំងដឹកនាំទៅកាប់ចាក់យល់ថាខ្លួនខ្លាំងជាងយល់ថាខ្លួនមានអំណាចជាងតែជិះជាន់ដោយសារតែពីមុនមិនមានច្បាប់អញ្ចឹងមនុស្សរស់នៅដូចជាអនាធិបតេយ្យអញ្ចឹងច្បាប់គេបង្កើតឡើងដើម្បីកំណត់សិទ្ធិរស់នៅសិទ្ធិធ្វើការសិទ្ធិដើរហើររបស់មនុស្សនឹងគឺមិនមានន័យថាកំណត់សិទ្ធិរបស់ពួកយើងឧទាហរណ៍យើងមានលទ្ធភាពទៅទិញឡានក៏ប៉ុន្តែយើងពុំមានសិទ្ធិបើករំលោភច្បាប់ចរាចរណ៍ទេម្ដងមកកាលបើបុគ្គលយើងបើករំលោភច្បាប់ចរាចរណ៍មានន័យថាយើងរំលោភច្បាប់ហើយអញ្ចឹងយើងត្រូវតែប្រឈមចំពោះការដាក់ទោសទណ្ឌឧទាហរណ៍ថាយើងបើកមិនគោរពភ្លើងសញ្ញាការផាកយើងឆ្លើយតបជាលុយយីទៅឬក៏យើងបុកគេសម្លាប់ដោយចេតនាយើងប្រឈមជាមួយនឹងច្បាប់ឧក្រិដ្ឋទៅអញ្ចឹងច្បាប់ទាំងឡាយហ្នឹងគឺមានន័យថាគឺការដាក់ស
ំដាក់បន្ទុកធ្ងន់ទៅកាន់ឥរិយាបថកិច្ចការសិទ្ធិសេរីភាពរបស់ពួកយើងនឹងពួកខ្លួនអ្នកទាំងអស់គ្នាសង្គមអត់មានច្បាប់វិណានាធិបតេយ្យអញ្ចឹងមានន័យថាតើច្បាប់ពិតជាសំខាន់ទេខ្ញុំមិនតន់និយាយថាច្បាប់វាសំខាន់ពេកទេដែលបងប្រុសសុវណ្ណថាខ្ញុំហៅតែប្អូនប្រុសចុះពួកគាត់ប្អូនខ្ញុំគាត់ថាច្បាប់គឺត្រូវតែរឹងមាំដើម្បីដឹកនាំគាត់និយាយនឹងត្រូវនៅក្នុងរយៈពេលខ្លីដោយថាប្រទេសដែលរឹងមាំគឺប្រទេសដែលមានច្បាប់រឹងមាំនឹងប្រទេសនឹងខ្លាំងប៉ុន្តែមិនមែនទាំងស្រុងទេក៏ប៉ុន្តែគាត់ត្រូវដែរបើយើងមើលឲ្យឆ្ងាយទៅទៅត្រូវមួយចំណុចធំដែលពិភពលោកត្រូវការធ្វើខ្ញុំសួរអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាសាកកិតចេះមើលឧទាហរណ៍ថាបើយើងប្រើច្បាប់ភូមិបាលអ្នកទាំងអស់គ្នាដាំអាលឹកដាំអាលឹកទៅកាន់នៅក្បែរព្រំដីស្រាប់តែអាលឹកហ្នឹងជប់អាលឹកហ្នឹងវាចាប់ដើមវាទៅកាន់ដីអ្នកចិត្តខាងយើងហើយវាទៅបង្កផលផ្លែទៅខាងដីអ្នកចិត្តខាងអញ្ចឹងតាមច្បាប់ភូមិបាលរាល់ដងណាដែលទេទៅខាងដីអ្នកចិត្តខាងរាល់ផ្លែឈើវល់វាទាំងឡាយណាដែលវាទៅលូតលាស់នៅខាងដីអ្នកចិត្តខាងផ្លែឈើផលឈើទាំងអស់ហ្នឹងគឺបានទៅខាងអ្នកចិត្តខាងហើយពីព្រោះវាធំធាត់នៅលើដីគេវាធំធាត់នៅលើអាកាសរបស់គេអញ្ចឹងច្បាប់គេកាត់ថាផ្លែអាលឹកហ្នឹងគឺបានទៅអ្នកចិត្តខាងហើយក៏ប៉ុន្តែសួរថាតើផ្លែអាលឹកហ្នឹងធំធាត់វាមានឬគល់មកពីដីខាងណាគឺវាមានឬគល់មកពីដីខាងអ្នកដាំនោះក៏ប៉ុន្តែដោយសារតែគាត់ធ្វើប្រហែសគាត់ពុំមានពេលគ្រប់គ្រងក្នុងការត្រួតពិនិត្យដំណាំគាត់ក៏វាទៅលើដីអ្នកដតីហ្នឹងហើយវាក៏បង្កើតផលដើម្បីឲ្យយើងឆ្លោះគ្នាប៉ុន្តែបើបកគលដែលយកច្បាប់មកប្រើផ្លែឈើហ្នឹងគឺប្រកបណាស់គឺបានទៅខាងម្ចាស់ដីដែលនៅខាងងកក៏ប៉ុន្តែបើយើងយកចិត្តហើយនឹងគុណធម៌ដែលជាមនុស្សមកប្រើយើងជាមនុស្សមិនគួរស៊ីអាលឹកហ្នឹងដោយស្នាមញញឹមរបស់អ្នកដតីភ្លេចមើលឲ្យបញ្ចូលដីយើងនោះទេយើងគួរតែយកអាលឹកហ្នឹងស្រាយទៅប្រាប់ចិត្តខាងថាឥឡូវអាលឹកហ្នឹងវា2ផ្លែយើងគួរតែចែកគ្នាម្នាក់មួយផ្លែហើយដោយសារតែវាចូលដីខាងខ្ញុំហើយវាធំធាត់នៅខាងខ្ញុំវាខ្ចីដីខ្ញុំធំធាត់អញ្ចឹងយើងដោះស្រាយជាបកគលនឹងបកគលថាយើងគួរតែម្នាក់មួយផ្លែនៅពេលដែលបកគលមួយខាងម្ចាស់ដីនេះព្រមទទួលមួយផ្លែហើយមួយខាងទៀតព្រមទទួលមួយផ្លែឃើញសន្តិភាពផ្លូវចិត្តកើតឡើងឯងឃើញធម៌មួយដ៏ប្រប្រៃកើតឡើងគឺចិត្តនៃការចែករំលែកអញ្ចឹងច្បាប់ប្រសិនបើយើងពឹងទៅលើវាសុទ្ធទៅណាវាពេលខ្លះមានមនុស្សមួយចំនួនកំពុងតែជាប់ទោះតន់ក្រោមច្បាប់មួយដែលមិនច្បាស់ហើយមិនមានភស្តុតាងជាក់លាក់ធ្វើឲ្យគាត់នឹងជាប់ទោសតន់រហូតទៅដល់គាត់ចេញមកគាត់ស្ដាយក្រោយនៅអាមេរិកកាំងមានបុគ្គលខ្លះគាត់ជាប់គុក30ឆ្នាំក្រោមការកាត់ក្តីខុសរបស់តុលាការនឹងគាត់អាងលើច្បាប់ព្រោះច្បាប់គេនិយាយពីភស្តុតាងនិងសាក្សីនឹងការដាក់បន្ទុកទៅកន្លែងស្ថានភាពជាក់ស្ដែងមានថាបទល្មើសជាក់ស្ដែងក៏តែមិនមែនភស្តុតាងសាក្សីបទល្មើសជាក់ស្ដែងនឹងវាសុទ្ធតែជាក់ស្ដែងទេបើសិនជាគេការរៀបចំវាជាការសម្ដែងអ្នកទាំងអស់គ្នាមើលមិនឃើញតែជាក់ស្ដែងអញ្ចឹងច្បាប់តែមួយមុខគត់មិនទាន់ច្បាស់ក្នុងការដឹកនាំប្រទេសទេពីព្រោះប្រទេសដែលរឹងមាំអ្នកទាំងអស់គ្នាត្រូវការច្បាប់ខ្ញុំមិនប្រកែកទេក៏ប៉ុន្តែវាមិនមែនជាហេតុផលតែមួយគត់ដែលធ្វើឲ្យប្រទេសនឹងរឹងមាំបានយូរអង្វែងទេប្រទេសមួយរឹងមាំដែលបានយូរអង្វែងគឺប្រទេសនឹងត្រូវការអប់រំកុមារតូចឲ្យមានគុណធម៌ជាមនុស្សឲ្យមានក្តីមេត្តាករុណានៅក្នុងចិត្តឲ្យមានការស្រឡាញ់និងមានការចែករំលែកដោយមានចិត្តគិតប្រយោជន៍រួមជាធំបុគ្គលដែលពោពេញទៅដោយចំណុចអស់នឹងជាបុគ្គលដែលរស់នៅឆ្ងាយច្បាប់ក៏បានដែរមិនបាច់មានច្បាប់ទេដោយសារតែគេមានធម៌មួយឈ្មោះថាហេរិអតបៈការខ្វះអំពើបាបឲ្យតែដឹងថារឿងនឹងខុសគឺមិនធ្វើឲ្យតែដឹងរឿងនឹងថាវាមិនត្រូវគឺមិនចាប់ផ្ដើមធ្វើអានឹងមកច្បាប់ណាតដាស់តឿនបុគ្គលដែលមានចិត្តខ្មាស់បាបមិនបាច់មានច្បាប់ទៅសង្កត់ជីវិតគេទេគឺគេនឹងចេះរស់នៅដោយខ្លួនឯងហើយគឺគេនឹងមានចិត្តក្នុងការការពារអរិយបទនឹងទៅវើរបស់គេហើយដើម្បីការពារកំឲ្យគេធ្លាក់ចូលទៅក្នុងការខ្មាស់បាបនឹងគឺទៀមទាឲ្យយើងយល់អញ្ចឹងហ្មងគុណធម៌ណាប៉ុន្តែបើយើងប្រើច្បាប់គ្រប់គ្រងប្រទេសយើងប្រើពេល10ឆ្នាំអីគ្រប់គ្រាន់ដោយសារតែយើងអាចបង្កើតបានប៉ុន្តែបើយើងប្រើគុណធម៌ដឹកនាំប្រទេសវិញណាអ្នកទាំងអស់គ្នាប្រើពេលមួយជីវិតបង្រៀនមកទទួលមកស្ទាប់ហើយមកស្ទាប់ទៀតបង្រៀនមកស្ទាប់ហើយមកស្ទាប់ទៀតដើម្បីឲ្យគុណធម៌នឹងក្លាយជាដុំធាតនៅក្នុងសង្គមប្រទេសខ្លះអ្នកទាំងអស់គ្នាប្រទេសហ្វាងឡង់អត់មានគុកប្រទេសហ្វាងឡង់បិទគុកចោលដោយសារអីវាមិនត្រូវការគុកពីព្រោះមនុស្សមិនមានចិត្តបង្កើតកំហុសមនុស្សខ្មាស់បាបមនុស្សខ្មាស់អំពើអាក្រក់គឺបិទគុកចោលគុកអត់មានមនុស្សហើយប្រទេសហ្វាងឡង់អត់មានតុលាការមានដែរសម្រាប់កាត់ទោសរឿងចរាចរតិចតួចអត់មានតុលាការកម្រិតធនធនដូចជាកម្រិតរំលោភសម្លាប់អុក្រិតកម្មធំធំគឺអត់មានទេ
គឺគេមានលក្ខណៈតិចតួចដើម្បីដោះស្រាយសង្គមដូចជាមានការរំលោភច្បាប់ចរាចរណ៍ដែលចៃដន្យឬក៏ច្បាប់ភេរវកម្មអីចឹងណាគេមានចឹងដែរប៉ុន្តែប្រទេសមួយដែលគុកអត់មានអ្នកទាំងអស់គ្នាប្រកាសណាមិនមានច្បាប់ពីធូទេគឺមកពីប្រជាជនរបស់គេមានឫសគល់គុណធម៌ជាគោលគេគិតគូគេធំធាត់ជាមួយនឹងគុណធម៌ទើបគេមានភាពយូរអង្វែងបែបហ្នឹងនេះគឺជាឫសគល់នៃការដឹកនាំប្រទេសមួយដែលប្រើគុណធម៌តាមទ្រឹស្ដីរបស់ខុងជឺមនុស្សដែលគ្មានគុណធម៌ទោះច្បាប់រឹងមាំប៉ុណ្ណាក៏គេរកវិធីឆ្លិចចេញនៅប្រយោជន៍ផ្ទាល់ខ្លួនដែរទោះច្បាប់នឹងវាតានតឹងវារឹងមាំយ៉ាងណាក៏ដោយក៏គេនៅតែបំពេញបានដែរក៏ព្រោះតែគេមិនមែនជាមនុស្សដែលធំធាត់ជាមួយនឹងការអប់រំឲ្យបានត្រឹមត្រូវនេះគឺមានជាមតិនិងគំនិតយោបល់របស់ខ្ញុំអ្នកទាំងអស់គ្នាខ្ញុំឧទាហរណ៍រឿងមួយប្រសិនបើមានពួកម៉ាក់របស់អ្នកទាំងអស់គ្នាណាម្នាក់ដែលឃើញលុយនៅក្នុងកាបូបរបស់អ្នកទាំងអស់គ្នាច្រើនហើយវាចង់លួចត្រូវវាដកអត្តសញ្ញាណតំបន់ចេញវាដកឯកសារដែលអ្នកទាំងអស់គ្នាស្គាល់ចេញវាដកអ្វីដែលជាភស្តុតាងដែលបញ្ជាក់ថាជារបស់អ្នកវាដកចេញហើយបន្ទាប់មកអ្នកមកតន់ទៅវាក៏ទុកកាបូបនឹងវិញវាក៏ទៅប្តឹងប៉ូលីសឬក៏ប្តឹងតុលាការថាអ្នកជាអ្នកលួចកាបូបវានៅពេលដែលប្តឹងគេសាកសីគេមានគេថាអូប្រកាសថាម្នាក់នឹងពិតជាលួចមែនហើយប្រសិនបើតុលាការសួរថាអូម្នាក់ម្ចាស់កាបូបអ្នកណាគេម្ចាស់កាបូបបើម្ចាស់កាបូបតើលុយនៅក្នុងកាបូបមានអីខ្លះម្ចាស់កាបូបទាំងឡាយតើអ្នកពិតជាច្បាស់ថាក្នុងកាបូបរបស់អ្នកមានលុយប្រមាណទេតើអ្នកច្បាស់ដល់ថ្នាក់ច្បាស់មែនទេនេះខ្ញុំមិនយល់ថាអញ្ចឹងទេអ្នកលួចគេនឹងគឺគាត់រាប់កដាស់$50 3សន្លឹកកដាស់100 2សន្លឹកកដាស់20 2សន្លឹកកដាស់1000ខ្មែរ4សន្លឹកកដាស់10000 2សន្លឹកដល់ទៅពេលវាច្បាស់ពេកមានន័យថាកាបូបនឹងគឺជារបស់វាពីព្រោះវាទីវាថាត្រូវទាំងអស់ប៉ុន្តែសម្រាប់ច្បាប់ដែលផ្អែកទៅលើភស្តុតាងភស្តុតាងគឺវាប៉ិតជារៀបរាប់ចំនួនលុយដែលនៅក្នុងកាបូបត្រូវសាក់សៃវាមានទៀតអញ្ចឹងបើផ្អែកលើភស្តុតាងនិងសាក់សៃវាប្រកបជាឈ្នះក៏ព្រោះតែវាមានវត្ថុពីរនឹងដើម្បីសំអាងក៏ប៉ុន្តែសច្ចភាពវាអត់ផ្អែកទៅលើអាពីរនឹងទេព្រោះអាពីរនឹងអាចរៀបបានអាពីរនឹងអាចតាក់តែងបានគឺគេផ្អែកទៅលើសច្ចភាពដ៏ត្រឹមត្រូវគឺឧទាហរណ៍ជាយ៉ាងនេះថាអ្នកណាគេដែលមានកាបូបទាំងឡាយហើយដឹងខ្លួនឯងមានលុយនឹងកាបូបច្បាស់ចឹងឯងមានតែចោទេដែលវាប្រងលួចរបស់យើងវារាប់យ៉ាងលម្អិតហើយវាច្បាស់ជាងយើងនៅពេលដែលបកគលមួយច្បាស់ពេកវានឹងបង្កើតប្រហោងដ៏ធំមួយក្នុងការអង្កេតឃើញថាវាមិនមែនជាម្ចាស់អញ្ចឹងមានក្មេងម្នាក់គាត់ងើបឈួរថាអ្នកទាំងអស់គ្នានៅក្នុងសាលក្រុមកាត់ក្តីហ្នឹងមានកាបូបលុយឯងពួកគ្នាសត្វតែមានមែនទេមានដកចេញមកមើលតើអ្នកទាំងអស់គ្នាដឹងថាខ្លួនមានលុយប្រមាណទេដល់ឡាពេលដកមកម្នាក់សិតតែស្លាំងកាំងគ្រប់គ្នាសិតតែម្ចាស់កាបូបលុយទាំងអស់ហ្នឹងសិតតែមិនដឹងតែខ្លួនមានលុយប្រមាណអត់ដឹងដល់អត់ដឹងអាហ្នឹងគេម្ចាស់ព្រោះម្ចាស់ចាំបាច់ដឹងអីច្រើនដឹងតែខ្លួនជាម្ចាស់ហើយតានេះគឺជាលក្ខខណ្ឌមួយដែលបង្ហក់ប្រាប់ពីប្រហោងដ៏ធំរបស់ច្បាប់ដែលផ្អែកទៅលើភស្តុតាងហើយនឹងសាក់សីពីព្រោះវាមិនទាន់គ្រប់គ្រាន់ទេវាត្រូវការឲ្យមនុស្សគុណធម៌ទាំងឡាយដឹកនាំតាក់តែងច្បាប់ទើបត្រឹមត្រូវហើយបើប្រទេសមួយគិតគុណធម៌ជាស្នូលក្នុងជាដួងប្រលឹងរបស់ជាតិណាប្រទេសនឹងអាចត្រូវការច្បាប់ទេ100ឆ្នាំទៀតឲ្យតែធ្វើបានបង្រៀនតាំងពីក្មេងរហូតដល់ចាស់ឲ្យចេះខ្មាស់បាបចេះជួយគ្នាមានគុណធម៌ជីវិតលែងត្រូវការច្បាប់ប្រទេសនឹងមិនមែនជាប្រទេសល្ងិតទេគឺជាប្រទេសដែលសម្បូរទៅដោយប្រាជ្ញជនអ្នកមានគំនិតថ្លៃថ្លានេះហើយគឺជាគំនិតរបស់ខ្ញុំតាក់ទងនឹងការផ្ទុះខ្លាំងនៅក្នុង Facebookដែលតសើអំពីបងប្រុសសវណ្ណរឿងខ្លះអ្នកនរគ្នាបើមនុស្សឈួតញ៉ែអត់ចប់គុកហ្នឹងតែបើមនុស្សពាក់អាវខ្វាសេនិយាយមនុស្សមានសតិល្អនិយាយឧទាហរណ៍ណាបើមិនគុកក៏ព្រោះក៏សំដីខ្លះមនុស្សធម្មតានិយាយអត់ល្បីទេតែបើមនុស្សឈួតនិយាយល្បីបណ្ដោយតែខ្ញុំមិនមែនមានន័យថាបងប្រុសសវណ្ណគាត់ឈួតទេខ្ញុំអត់មានន័យអញ្ចឹងទេចិត្តខ្ញុំខ្ញុំមានន័យថាគាត់ដើរហើរអញ្ចឹងគាត់មានកអាវប៉ុណ្ណឹងគាត់ទៅណាទៅណីសេរីអញ្ចឹងមនុស្សមហាជនយល់ថាគាត់ហ្នឹងសតិមិនគ្រប់ដល់អាសតិមិនគ្រប់ហ្នឹងការពារគាត់កុំឲ្យគាត់ហ្នឹងជាប់ទោសទណ្ឌពីព្រោះបើសិនជាគាត់និយាយយ៉ាងខ្លាំងក្លាទៅលើចំណុចហ្នឹងប្រកបណាគាត់ត្រូវមានអំណះអំណាងសង្គមយើងទីមទីអំណះអំណាងត្រូវឯងប៉ុន្តែសង្គមយើងម្នាក់ម្នាក់សុទ្ធតែដឹងថាច្បាប់របស់ពួកយើងនៅមានកម្រិតត្រូវការទុកពេលវេលាឲ្យរដ្ឋាភិបាលកែសម្រួលនិងជួសជុលនេះហើយគឺជាវិធីសាស្ត្រក្នុងការកាត់ឲ្យមានសន្តិភាពទាំងអស់គ្នាអញ្ចឹងប្រទេសដែលមានគុណធម៌មុននឹងក្រោយទេពួកគេនឹងលុបគុកចោលហើយពួកគេនឹងបំផ្លាញគុកចោលហើយពីព្រោះមនុស្សទាំងអស់រស់នៅដោយមានការគោរពនិងគុណធម៌ជីវិតចំពោះគ្នាទៅវិញទៅមកប្រទេសដែលមានគុណធម៌ដឹកនាំជីវិតប្រទេសនឹងលែងត្រូវការតឡាការកាត់ក្តីរឿងអាមិនគួរកាត់ហើយដោយសារអីប្រទេសនឹងគឺជាប្រទេសដែលមានហេរិអោតបៈការខ្មាស់បាបមិនចង់ធ្វើបាបមិនត្រូវធ្វើបាបទៅអ្នកដទៃ
នេះហើយគឺជាតម្លៃរបស់គុណធម៌ដែលមានលក្ខណៈស៊ីជម្រៅតើបុគ្គលនៅក្នុងប្រទេសខ្មែរណាខ្លះដែលមានគុណធម៌ខ្ពស់អ្នកទាំងអស់គ្នាសាកមើលតើសម្ដេចសង្ឃជួនណាតជាបុគ្គលដែលបំពេញច្បាប់ទេសម្ដេចសង្ឃជួនណាតតាក្រមងុយជាបុគ្គលដែលបំពេញច្បាប់ទេនៅពេលដែលមនុស្សធំធាត់ជាមួយនឹងគុណធម៌មានសច្ចភាពនៅក្នុងចិត្តហើយច្បាប់លែងមានតម្លៃហើយច្បាប់វាគ្រាន់តែជាបន្ទាត់ក្រិតមនុស្សដែលមានចិត្តចង់រំលោភតែប៉
ពុះបណ្ដាច់នៅខាងលើនោះគឺអ្នកទាំងអស់គ្នាត្រូវតែយល់ចំណុចហ្នឹងហើយសង្គមរបស់ពួកយើងជាសង្គមដែលផ្ទុះផងតាមគ្នាជាសង្គមដែលលឺហើយមិនបានកាត់ហើយសៀតជាសង្គមដែលនិយាយតតគ្នាដែលខ្វះមូលដ្ឋានសង្គមបែបនេះអ្នកទាំងអស់គ្នានឹងជួបបញ្ហាហើយជាសង្គមដែលនាំគ្នាដាំស្វាយដាំទាំងអស់គ្នាបើត្រូវការអាមេរិករត់បានជាសង្គមដែលនាំគ្នាទិញអីធ្វើកាហ្វេទាំងអស់គ្នាដល់តែពេលយើងចង់រកបាយផ្លើមន់ស៊ីវិសៀតបានសង្គមប្រជែងគ្នាបែបនេះមិនត្រូវទេពីព្រោះកាលណាយើងប្រជែងគ្នាមានន័យថាយើងធ្វើដូចគ្នាអញ្ចឹងយើងត្រូវគិតអំពីអេរិយាបថពួកយើងឡើងវិញពួកយើងត្រូវដឹងខ្លួនថាភាសារបស់ខ្ញុំចង់បញ្យលអ្នកទាំងអស់គ្នានេះគឺចង់ដាស់តឿនអ្នកទាំងអស់គ្នាយល់ថាតើខ្ញុំចង់បកស្រាយអំពីច្បាប់ហើយនឹងគុណធម៌យ៉ាងម៉េចរៀនជាមួយនឹងគុណធម៌ពីតូចដល់ធំពេលនោះច្បាប់លែងមានតម្លៃសម្រាប់ជីវិតអ្នកហើយអ្នកនឹងមានសក្តីខ្មាស់ខ្លួននៅពេលដែលដឹងខ្លួនថាធ្វើខុសដឹងខ្លួនថាបៀតបៀនដឹងខ្លួនថាបំពានគឺមានការដាស់សតិយ៉ាងប្រក្តីដើម្បីអ្នកទាំងអស់គ្នាមានកំណត់យ៉ាងខ្លៃខ្លាក្នុងការរស់នៅនេះជាមតិយោបល់របស់ខ្ញុំថ្ងៃនេះចំពោះអ្វីដែលខ្ញុំយល់ឃើញថាវាដើរនៅលើផ្លូវដែលវាមិនត្រូវហើយសង្ឃឹមថាអ្នកទាំងអស់គ្នាចូលរួមការពារសុខភាពនិងកំអយទាំងអស់គ្នានឹងជាអ្នកតបជាប់នៃកូវីដ19នេះសោះអូខេដោយសារខ្ញុំនៅទីនេះមិនស្ទុះដែរអ្នកទាំងអស់គ្នាអាចសួរខ្ញុំបានតិចតួចចុះណាអូខេអឺនឹងហើយអញ្ចឹងដោយសារតែរឿងនឹងប៉ុណ្ណឹងខ្ញុំក៏គិតថាមេកំពុងភ្លៀងផងយើងក៏ជួបគ្នានៅវីដេអូក្រោយៗទៀតហើយសង្ឃឹមថាអ្នកទាំងអស់គ្នាអឺការពារខ្លួនក្នុងរដូវរងាហើយកុំភ្លេចឧស្សាហ៍សម្អាតខ្លួនឧស្សាហ៍សម្អាតដៃដើម្បីកុំឲ្យយើងខ្លាចជាភ្នាក់ងារនៃការចម្លងជួបគ្នាពេលក្រោយបាយបាយ